នាយកររដ្ឋមន្ត្រីបងខ្លាដែរចុះចេញពីតំណែងក្រោយមានមហាបាតកម្មកក្រើកពេញក្រុងដាកានៅបងខ្លាដែរម្សិលមិញខ្ញុំបាននិយាយម្ដងហើយតបទៅនឹងហ៊ុនម៉ាណែតហើយហ៊ុនម៉ាណែតគាត់ថាអ្នកបាតកម្មស្លាប់200នាក់អ្នកដែលធ្វើឲ្យមានចលាចលនៅក្នុងក្រុងដាកាមានសួរអ្នកក្រុងដាកាទេអត់ logic នេះហ៊ុនម៉ាណែតគាត់និយាយក៏មានអ្នកខ្លះគេមិនគ្រប់គ្រងបាតកម្មប៉ុន្តែហ៊ុនម៉ាណែតត្រូវសួរវិញថាតើអ្នកឯងមានទៅសួរគេទៅតែប្រជាជនមិនគ្រប់គ្រងមិនបានជាដឹងថាប្រជាជននៅក្រុងដាកានិងប្រជាជនបងខ្លាដែរទាំងមូលមិនគ្រប់គ្រងគេទូរស័ព្ទមកប្រាប់ហ៊ុនម៉ាណែតហើយបើទូរស័ព្ទហ៊ុនម៉ាណែតក៏មានពេលណាលើកទូរស័ព្ទនៅបងខ្លាដែរមនុស្សជិត100លានអ្នកនោះណាស្ដាប់សូនតារាត្រូវមានបញ្ញាជាងព្រោះណាមួយអញ្ចឹងបានខ្ញុំត្រឡប់មកវិញគាត់ថាម្សិលមិញចុះអ្នកដែលចង់ឲ្យកម្ពុជាធ្វើសភាពការដូចបងខ្លាដែរនេះតើអ្នកឯងមានបានសួរអ្នកក្រុងភ្នំពេញថាគេចង់បានអញ្ចឹងចុះខ្ញុំសួរទៅហ៊ុនម៉ាណែតវិញអ្នកឯងមានសួរទៅអ្នកឯងមិនបានដឹងថាអ្នកក្រុងភ្នំពេញនិងប្រជាជនកម្ពុជាទូទាំងប្រទេសមិនគ្រប់គ្រងចុះសូនរ៉ៃមិនដឹងថាគេគ្រប់គ្រងអានេះបើសិនឆ្លោះគ្នាបើសិនតែខ្ញុំឡើងវាប្រច្រាស់គ្នាខ្ញុំថាចុះខ្ញុំសួរថាចុះមិនបានហ៊ុនម៉ាណែតដឹងថាគេមិនគ្រប់គ្រងទីហ៊ុនម៉ាណែតសួរថាចុះសូនរ៉ៃដឹងថាមិនបានជាគេគ្រប់គ្រងអូអានេះល្អមើលគឺត្រូវបើកឲ្យមានបាតកម្មទៅដឹងណារបស់ស្អីក៏ដោយតែជជែកគ្នាតើធ្វើតេស្តតើប្រកួតនោះណាបើហ៊ុនម៉ាណែតនិយាយថាអ្នកឯងចង់ធ្វើបាតកម្មនៅក្រុងភ្នំពេញអ្នកឯងមានសួរថាប្រជាជនខ្មែរគេចង់បានអញ្ចឹងទេមានសួរថាអ្នកក្រុងភ្នំពេញគេចង់បានអញ្ចឹងទេសូនតារាសួរវិញអីចុះហ៊ុនម៉ាណែតឯងមានដឹងថាមិនបានជាហ៊ុនម៉ាណែតឯងដឹងថាគេមិនចង់បានមិនបានហ៊ុនម៉ាណែតដឹងថាគេមិនគ្រប់គ្រងហើយយកមិនសូនតារាឯងមាននេះសំអាងឥឡូវសំអាងបើកបាតកម្មទៅបើអត់ទេលេងចូលទេបងប្អូនយល់ថាសម្ដីអ្នកប្រាជ្ញអាហ្នឹងបើនិយាយតំណឹងមកថាអូអត់ទេអត់ទៅលេងចូលទេសុកចិត្តអីនិយាយដល់អញមិនទៅចាញ់បោកឯងទេអានេះបងប្អូនឲ្យបើកមើលច្រើនជាងបងខ្លះដែរទៀតប៉ុន្តែខ្ញុំស្ដាប់ខ្ញុំមើលទូរទស្សន៍បារាំងមិនមែនស្លាប់200នាក់ទេថ្ងៃនេះគឺស្លាប់ដល់300នាក់ណាប្រជាជនស្លាប់300នាក់អញ្ចឹងបានថានៅក្នុងប្រទេសមួយបងប្អូនជារឿងធម្មតាបើយើងចឹងបានជាប្រទេសមួយពីដែលគេបានជ័យជំនះគេគោរពទៅដល់វីរៈជនគេចាត់ទុកអ្នកទាំងអស់ជាវីរៈជនណាពីព្រោះវាទុកវាអត់ចេញទុកវាអត់បានទេវាត្រូវតែមានអ្នកស្លាប់ហើយมันអាចទៅបន្ទោសថាมันអាចទម្លាក់កំហុសលើអ្នកស្លាប់បានទេគឺត្រូវគោរពវិញនៅក្នុងសមរភូមិឧទាហរណ៍ថាពេលដែលកម្ពុជាមានសង្គ្រាមនៅព្រះវិហារมันអាចទៅបន្ទោសកងទ័ពដែលពាក់លីស្លាប់បានទេត្រូវគោរពឲ្យតម្លៃវិញអ្នកដែលហ៊ានលះបង់ក្រោកឈរនេះដើម្បីបុព្វហេតុជាតិទោះជាចូលរួមនៅក្នុងបាតកម្មអ្នកនឹងត្រូវស្លាប់បាត់បង់ជីវិតមិនមែនជារឿងដែលត្រូវបន្ទោសសាកសពទេជារឿងដែលត្រូវគោរពដោយកងទ័ពចូលសមរភូមិអញ្ចឹងពេលដែលស្លាប់ក្នុងសមរភូមិមិនមែនជារឿងដែលត្រូវបន្ទោសកងទ័ពទេត្រូវគោរព freedom right ណែសៀងហាក់ឥឡូវខ្ញុំត្រឡប់មកទៅនេះវិញប៉ុន្តែម្សិលមិញខ្ញុំបាននិយាយរឿងចេះខ្ញុំមិនចង់ឲ្យកម្ពុជាដូចបងខ្លាដែរទេហើយខ្ញុំនៅតែនិយាយដដែលគឺខ្ញុំមានជំនឿទៅលើការនិយាយគ្នាហើយខ្ញុំជឿថានិយាយដូចម្សិលមិញដដែលបើសិនជាអាទិត្យក្រោយឬក៏ស្អែកសំរងស៊ីហោះទៅជួបហ៊ុនសែនចាប់ដៃអោបគ្នាឧទាហរណ៍វាគឺធ្វើឲ្យមនុស្សធូរទ្រូងប៉ុណ្ណាគ្រប់គណៈបកទាំងអស់ប្រជាជនអត់ជេរទេត្បិតតែមានគេជេរវាយើងកុំខ្វល់ប៉ុន្តែ 90% នរណាក៏សប្បាយដែរមនុស្សបច្ចុប្បន្នធុញណាគេធុញនឹងអារឿងហ្នឹងព្រោះណាទោះបីហ៊ុនសែនខំសង្កត់គេឲ្យខ្លាំងយ៉ាងណាឲ្យគេធ្វើតាមគាត់ក៏ដោយប៉ុន្តែមនុស្សទាំងអស់សិតធុញគេធុញទ្រាន់ហ៊ុនសែនណាមនុស្សអត់ខឹងទេណាមនុស្សគណៈបច្ចុប្បន្នគាត់ខឹងហ៊ុនសែនគណៈបព្វឆាំងគាត់ខឹងសំស៊ីទេមនុស្សសប្បាយថាណាអានេះខ្ញុំនិយាយរឿងមួយប៉ុន្តែ
ខ្ញុំបានសង្កត់ធ្ងន់ថាហេតុអីបានជាមិនត្រូវការដូចបងខ្លះដែរព្រោះយើងធ្លាប់មានព្រឹត្តិការណ៍98ក៏មាន2013ក៏មានដែរបើធ្វើគឺទាល់តែធ្វើទៅបានជោគជ័យកុំឈប់បើកាលណាធ្វើទៅអត់ជោគជ័យធ្វើឈប់ប្រៀបបីដូចទឹកជំនន់ណាវាឡើងហើយវាក៏ស្រក់ទៅវិញទៅវាអត់គ្រប់គ្រងអាការឡើងហ្នឹងពេលដែលយើងធ្វើទៅវាអត់មានអាការគ្រប់គ្រងចលនាធ្វើហ្នឹងឲ្យថិតថេរហើយវាធ្លាក់មកវិញពេលណាដែលយើងចង់ធ្វើទៀតមិនបាច់ហ៊ុនសែនតក្រាបទេបងប្អូនមនុស្សធុញទ្រាន់ឯងអត់ទៅចូលរួមបងប្អូនអាព្រឹត្តិការណ៍ពិភពលោកមេសាអាព្រឹត្តិការណ៍សំខាន់មួយវាមិនមែនកើតដូចស៊ីបាយឬក៏មិនមែនកើតដូចទឹកភ្លៀងទេណាវាទាល់តែ20ទៅ30ឆ្នាំអាចបានមានមួយណាបងប្អូនអាព្រឹត្តិការណ៍មនុស្សដែលក៏ជ្រួលផ្អើលណាវាមិនមែនមនុស្សវាសាំចិត្តសាស្ត្រអ្វីទៅសូត្រនិយាយនេះចិត្តសាស្ត្រមែនទេអញ្ចឹងបើប្រជាជនកម្ពុជាឧទាហរណ៍ថាក្រោកឈរត្រូវតែតស៊ូមិនឈប់បើសិនជាអ្នកខ្លះគេថាសុកចិត្តស្លាប់ទោះជាឈាមហូរដាប់ពុះតម្រៃពេញក្រុងភ្នំពេញក៏ដោយមិនបាច់ឈប់ទេ200 1000 10000អាហ្នឹងបើសម្រេចតាមមកស្លាប់200ហើយគេស្លាប់បានឬអីយើងស្លាប់មិនបានទៅទៀតទេវាទៅមែនទេទាល់តែជោគជ័យបើមិនជោគជ័យគ្រាន់តែជាយីខូផ្អើលហើយរសាយជាយីខូផ្អើលរសាយណាមេងហួតគិតមិនបាច់ហ៊ុនសែនបង្ក្រាបទេអាចិត្តសាស្ត្រហ្នឹងគឺមនុស្សអត់ចូលរួមឯងអានេះខ្ញុំចង់និយាយសង្កត់ធ្ងន់តែហ្នឹងអញ្ចឹងនាយករដ្ឋមន្ត្រីរបស់ប្រទេសបង់ក្លាដេសចុះចេញដោយសារតែមនុស្សនឹងធ្វើតតែជោគជ័យវាអត់ឈប់តែទោះជាយ៉ាងណាក៏ដោយខ្ញុំនៅរក្សាជំរឿសមួយដដែលជំរឿសមួយហើយខ្ញុំថាជំរឿសនោះល្អបំផុតគឺកម្ពុជាឆ្អែតហើយរឿងស្លាប់យើងសង្គ្រាមរ៉ាំរ៉ៃយូរហើយយើងក៏បាតកម្មក៏វាច្រើនពេកដែរជំរឿសមួយល្អដែលមិនត្រូវឲ្យអ្នកណាស្លាប់គឺស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាខ្មែរជជែកគ្នាហើយជួយសូនរានិយាយអញ្ចឹងទៅបង្ខំខ្ញុំអត់ទេអាហ្នឹងជាច្រកមួយដែលខ្ញុំឃើញតែវាអស្ចារ្យអ្នកឯងធ្វើមិនធ្វើជារឿងរបស់អ្នកឯងទេមែនទេបើបន្តទៅជាអញ្ចឹងរហូតឈានចូលទៅដល់កាលដំណាក់កាលទុំថ្ងៃណាមួយខ្ញុំមិនដឹងទេប៉ុន្តែអ្វីបើឲ្យសូនរារើសហ្នឹងខ្ញុំអត់រើសយកការកាប់សម្លាប់បង្ហូរឈាមឬក៏អីទេមែនទេហើយបើសិនជាអ្នកហ្នឹងប្រាជ្ញាថាអញសុខចិត្តនៅបូជាត្រូវឈរដើម្បីបញ្ចប់រដ្ឋរាជការត្រូវតែធ្វើដល់ទីបញ្ចប់កុំឈប់ប៉ុន្តែបើយើងមិនច្បាស់ថាធ្វើទៅវាអត់ដឹងទីបញ្ចប់ហ្នឹងវាពាក់កណ្ដាលផ្លូវទៅឈប់ទៅណាអត់ទេប៉ុន្តែទោះយ៉ាងណាក៏ដោយបងប្អូនជឿសូនតារាទៅឥឡូវខ្ញុំសួរមើលបើការជជែកការជំរឿសមួយអានឹងរឿងធម្មតាមនុស្សជជែកគ្នាបានអាចដោះស្រាយបញ្ហាបានចាំបាច់ទៅកាត់សម្លាប់គ្នាអានេះខ្ញុំសួរដូចឆោតចេះមនុស្សកាត់សម្លាប់គ្នាគឺឈានចូលដល់ដំណាក់កាលនិយាយស្ដាប់គ្នាលែងបានចប់ហើយណាកាត់សម្លាប់គ្នានិយាយស្ដាប់គ្នាលែងបានអ្នកដែលទទួលរងទោសជាប្រវត្តិសាស្ត្រហើយនឹងស្លាប់ជាប្រវត្តិសាស្ត្រគឺអ្នកសម្លាប់គេបងប្អូនដូចខ្ញុំតែងតែលើកឧទាហរណ៍រឿងស្ដេចកាលពី1000ឆ្នាំមុនកាត់សម្លាប់7ពូជនោះប៉ុន្តែរបបនោះរលាយដោយសារប្រជាជនស្អប់វាអត់មានជ័យជំនះវាឈ្នះតែពេលតែខ្លួនឯងកាន់អំណាចឧទាហរណ៍ថាហ៊ុនសែនគាត់សាហាវព្រៃផ្សាយប្រជាជនក្រោកឈរគាត់កាត់សម្លាប់ឧទាហរណ៍គាត់ឈ្នះមែនមែនទេប៉ុន្តែរហូតដល់100 ពាន់នេះទៅអានឹងណាពេលដែលរបបគាត់ដួលគាត់ទៅទាំងអស់គាត់ដាច់ទាំងអស់ពូជពងវងតកូលគាត់ដូចខ្សែស្រឡាយប៉ុលពតចឹងអត់មានណាធ្វើអីទេគឺគេផាត់ចោលហ្មងនេះគេផាត់គឺដាច់រហូតឬក៏គណៈបកប្រជាជនហ្នឹងបើចៃដន្យប្រជាជនដណ្ដើមបានជ័យជំនះគណៈបកប្រជាជនហ្នឹងគឺមនុស្សសូម្បីតែរូបទេវតារូបគណៈបកប្រជាជនហ្នឹងគេចាដូចនៅស្រុកអាល្លឺម៉ង់បណ្ដោយស្រុកអាល្លឺម៉ង់ហ្នឹងណា My Freedom គឺគេមិនអោយមនុស្សហ្នឹងដាក់ឈ្មោះឬលើកតម្កើងអ៊ីតាលីណា
nên là đại chmu đôi ít lẽ rồi lực đầm cao ít lẽ anh ấy giao lực đầm cao bộ kia ta có ai tới gì chẳng vậy nên chẳng ban chỉ khi nhom lực chủng lực ní sầm khăn là bị đặt từ nơi chủng lực muối bảo vốn chủng lực muối để khi chồng là gì rương đại ai để gì khi bàn mà nên dương cú tại chụp cặp chặt khi tử anh ấy chỉ chủng rương rồi bao xôn ra nâng chia anh ấy cũng nứt tu sanh rồi bao xôn ra thế bây giờ aiจะchơi khiนี้ดับเบิลฟื้นไปกาหน้ามวยประกวดประเชยดับเบิลปฏิจิตจำบัตรให้ไอ้บามเธอตึกกับสำหรับคณีตึกยกกากับสำหรับคณีดับเบิลยกอำนาจใจยังมีจำเรื่องแต่เลิกเลยแต่อดจำเรื่องแต่ดูจะนอนดูปอลปอดวิมีอาวุธนั่นปอลปอดโดยขนมเปรย์มีองค์การจัดตั้งมีอาวุธมันเนี่ยรัฐาธิบาลกรอยชนำแต่เตาใบบอชนามาเพิ่มสถิติสัญญากรองปารีนั่นนะมีการบอชนามีรัฐาธิบาลอันนั้นវាអត់ជំរឿវាទៅតែច្បាំងប៉ុន្តែទោះយ៉ាងណាក៏ដោយក៏ចប់ដោយការនិយាយដែរហ៊ុនសែនទៅនិយាយជាមួយអ្នកអៀងសេរីខៀវសំផននៅបៃលិនដូចតែគ្នាហ្នឹងអញ្ចឹងដែលខ្ញុំសរុបសេចក្តីមកវិញនៅក្នុងប្រធានបទទី1នេះណាបងប្អូនយើងមើលករណីពិភពលោកមិនប្រកាសថាយើងត្រូវតែធ្វើតាមទេបើយើងធ្វើតាមយើងទៅឲ្យតាម 100% ឲ្យតាមដូចប៉ុន្តែគ្រាន់តែយើងឃើញអញ្ចឹងយើងទៅធ្វើអានឹងខ្ញុំថាណែ no honey វាដែលធ្វើឲ្យមនុស្សនឹងកាន់តែរសាយទៅវិញទេជាជំរឹះដ៏ល្អជាជំរឹះដ៏ល្អណាបើយើងអាចនិយាយគ្នាបានហើយคล้ายទៅជាដំណោះស្រាយដ៏ល្អហេតុអីចាំបាច់ប្រើដៃប្រើជើងប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់ដល់ត្រឹមនេះចុះអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាតរទីណាសុភ័ណ្ឌ SNG ការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដល់មែនតែនស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតយើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានៅម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្ដី